ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំលោកខែដែលមានសម្បកព្រិលនំនេះមានស្នូលធ្វើឡើងពីសណ្តែកបាយដែលរសជាតិរបស់ស្នូលនេះគឺប្រហាក់ប្រហែលទៅនឹងស្នូលរបស់នំទឹកចេកអញ្ចឹងគ្រាន់តែថានៅក្នុងស្នូលនេះគឺខ្ញុំបានបន្ថែមនៅគ្រឿងផ្សំបន្តិចដើម្បីឲ្យត្រូវជាមួយនឹងនំលោកខែនេះវិញតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើស្នូលសណ្តែកនេះគឺជាគ្រឿងផ្សំក្រុមទី2សម្រាប់ធ្វើសម្បកនំពណ៌សចំពោះគ្រឿងផ្សំក្រុមទី3គឺយើងគ្រាន់តែបន្ថែមនៅ food coloring តែប៉ុណ្ណោះឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើស្នូលសណ្តែកនឹងមុនគេសណ្តែកនេះមានបរិមាណចំនួន1ខាប់ឬក៏230ក្រាមហើយគឺយើងថ្លឹងនៅពេលដែលវានៅស្ងួតមុននឹងយើងយកមកប្រើគឺយើងត្រូវត្រាំសណ្តែកនេះរយៈពេល4ម៉ោងឬក៏1យប់ជាមុនសិនបន្ទាប់ពីត្រាំទឹករួចហើយគឺយើងត្រូវលាងសម្អាតសណ្តែកនោះឲ្យស្អាតបន្ទាប់មកគឺយើងត្រូវចាក់ទឹកចំនួន2ខាប់ឬមួយក៏500មីលីលីត្ររួចស្ងោរវាឲ្យឆ្អិននៅពេលស្ងោរគឺយើងប្រើភ្លើងមធ្យមនៅពេលនេះទឹករបស់យើងគឺបានពុះហើយក៏ប៉ុន្តែប្រសិនបើសណ្តែករបស់យើងមិនទាន់ឆ្អិនទេគឺបងប្អូនត្រូវបន្តស្ងោរវារហូតដល់វាឆ្អិនបានល្អបងប្អូនត្រូវបន្ថយភ្លើងបន្តិចរួចហើយត្រូវឧស្សាហ៍ក្នុងការកូរវាដើម្បីកុំឲ្យវាខ្លោចបាតឆ្នាំងចាឥឡូវនេះសណ្តែករបស់យើងគឺបានឆ្អិនមែនតែនហើយដូច្នេះទឹកដែលនៅសល់នៅក្នុងឆ្នាំងនេះគឺបងប្អូនមិនចាំបាច់ចាក់ចោលទេគឺយើងត្រូវយកវាទៅក្រឡុកឲ្យម៉ត់តែម្ដងនៅពេលក្រឡុកសណ្តែកគឺយើងត្រូវដាក់ទឹកខ្ទិះដូងចំនួនកន្លះខាប់ឬក៏120មីលីលីត្ររួចហើយទឹកធម្មតាចំនួនកន្លះខាប់ឬក៏120មីលីលីត្រដូចគ្នាយើងត្រូវកិនសណ្តែកនោះរហូតដល់វាម៉ត់ល្អមែនតែនតែម្ដងនៅពេលដែលកិនសណ្តែករួចហើយពេលនេះគឺយើងអាចចាប់ផ្ដើមមកធ្វើស្នូលសណ្តែកបានហើយជាដំបូងគឺយើងត្រូវយកសណ្តែកដែលបានកិនរួចនឹងកូរនៅលើភ្លើងដែលមានកម្រិតទាបរហូតដល់វាឡើងក្តៅតិចតិចបន្ទាប់មកគឺត្រូវដាក់ស្ករសចំនួន6ស្លាបព្រាបាយអំបិល1/4ស្លាបព្រាកាហ្វេរួចហើយគឺត្រូវកូរច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អនៅពេលដែលសណ្តែករបស់យើងឡើងខាប់បន្តិចហើយពេលនេះគឺយើងត្រូវបន្ថយភ្លើងមកនៅទាបបំផុតរួចហើយត្រូវកូរសណ្តែកនោះឲ្យជាប់ដៃរហូតដល់វាដាច់ទឹកអស់ឥឡូវនេះសណ្តែករបស់យើងគឺបានឡើងខាស់ទឹកប្រហែលជា 50% ហើយដូច្នេះបងប្អូនអាចប្រើទឹកចេកចំនួន5ដំណក់ឬមួយក៏បងប្អូនអាចប្រើក្លិនទឹកវ៉ានីឡាក៏បានដែរហើយត្រូវបន្តកូរវាឲ្យជាប់ដៃនៅពេលដែលសាច់សណ្តែករបស់យើងឡើងស្ងួតបានជាងមុនហើយពេលនេះគឺយើងត្រូវយកម្សៅអង្ករដំណើបចំនួន1ស្លាបព្រាបាយកន្លះមកលាយជាមួយទឹកកូរឲ្យសព្វរួចហើយចាក់ចូលទៅក្នុងសណ្តែកនោះរួចហើយគឺយើងត្រូវបន្តកូរសណ្តែកនោះឲ្យជាប់ដៃទឹកម្សៅអង្ករដំណើបគឺបានឡើងស្ងួតហើយដូច្នេះពេលនេះគឺយើងអាចចាក់ទឹកប្រេងឆាចំនួន1ស្លាបព្រាបាយនឹងចូលទៅរួចហើយគឺត្រូវបន្តកូរសណ្តែកនៅលើភ្លើងតិចៗនោះរហូតដល់វាលែងជាប់ខ្ទះទៀតការដែលយើងត្រូវកូរសណ្តែករហូតដល់វាដាច់ទឹកហើយនឹងលែងជាប់ខ្ទះបែបនេះគឺវាធ្វើឲ្យស្នូលរបស់យើងនឹងរក្សាទុកបានយូរបន្ទាប់ពីស្នូលសណ្តែករបស់យើងធ្វើបានរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាមកធ្វើសម្បកនំវិញម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករដំណើបចំនួនកន្លះខាប់ឬក៏75ក្រាមម្សៅអង្ករខ្សាយចំនួន50ក្រាមឬក៏5ស្លាបព្រាបាយពេញស្ករស2ស្លាបព្រាបាយឬក៏30ក្រាមអំបិលបន្តិចរួចត្រូវកូរច្របល់គ្រឿងស្ងួតនោះឲ្យចូលគ្នាបានសព្វល្អ
បន្ទាប់មកគឺត្រូវប្រើទឹកដោះគោស្រស់ចំនួន2/3 ខាប់ឬមួយក៏185មីលីលីត្រហើយត្រូវកូរគ្រឿងស្ងួតនោះជាមួយនឹងទឹកដោះគោស្រស់នឹងឲ្យចូលគ្នាបានសព្វល្អជាចុងក្រោយគឺយើងត្រូវប្រើទឹកដោះគោខាប់ចំនួន2ស្លាបព្រាបាយរួចហើយត្រូវកូរច្របល់ឲ្យវាចូលគ្នាបានសព្វល្អម្ដងទៀតម្សៅសំបកនំរបស់យើងត្រៀមបានរួចរាល់ហើយពេលនេះគឺយើងត្រូវយកកូនថាសនឹងមកលាបជាមួយនឹងប្រេងឆារួចហើយត្រូវចាក់ទឹកម្សៅនោះចូលទៅបងប្អូនត្រូវយកតម្រងដែកដែលមានរុនតូចនឹងមកច្រោះទឹកម្សៅនោះការពារកុំឲ្យមានដុំម្សៅតូចៗនៅសល់ចូលទៅក្នុងនោះចំណែកឯសំបកនំដែលមានពណ៌ទឹកក្រូចយើងគ្រាន់តែបន្ថែមនៅ food coloring ចំនួន2ដំណក់រួចកូរឲ្យសព្វចំណែកឯបរិមាណម្សៅទឹកដោះគោស្រស់ជាមួយនឹងទឹកដោះគោខាប់ឬក៏ស្ករសនឹងគឺដូចគ្នាទាំងអស់ហើយនៅពេលដែលចាក់ចូលទៅក្នុងកូនថាសគឺយើងត្រូវប្រើតម្រងដែកដែលមានរុនតូចអញ្ចឹងដូចគ្នាបន្ទាប់មកគឺយើងត្រូវយកទឹកម្សៅនោះទៅដាក់ចំហុយរយៈពេល20នាទីហើយមុននឹងយើងអាចដាក់ចំហុយបានគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនពេលនេះសំបកនំរបស់យើងគឺបានឆ្អិនហើយដូច្នេះគឺបងប្អូនត្រូវទុកវាឲ្យចុះត្រជាក់សិនកំឡុងពេលដែលយើងកំពុងតែរង់ចាំគឺយើងត្រូវយកម្សៅអង្ករដំណើបចំនួនកន្លះខាប់នឹងមកលីងឲ្យវាឆ្អិនរយៈពេល10នាទីនៅលើភ្លើងតិចៗយើងលីងម្សៅអង្ករដំណើបនេះគឺសម្រាប់លាបពុំជាមួយនឹងសាច់នំកុំឲ្យវាស្អិតខ្លាំងពេកលីងម្សៅអង្ករដំណើបរួចពេលនេះគឺយើងអាចចាប់ផ្ដើមមកចាក់នំបានហើយជាដំបូងគឺយើងត្រូវយកសំបកនំដែលយើងបានចំហុយឆ្អិនរួចនឹងមកកាត់ជាដុំៗរួចហើយដាក់ចូលទៅក្នុងចានមួយបន្ទាប់មកគឺយើងត្រូវដាក់ប្រេងឆាចំនួន1ស្លាបព្រាបាយរួចគឺយើងត្រូវញីសាច់នំជាមួយនឹងប្រេងឆានោះរហូតដល់វាស្ងួតឡើងឃើញប្រេងឆាជាប់នឹងសាច់នំនឹងទៀតនៅពេលនេះប្រេងឆាគឺបានចូលសព្វជាមួយនឹងសាច់នំនឹងហើយសាច់នំត្រូវស្ងួតជាងមុនហើយសាច់របស់វាគឺម៉ត់ខ្លាំងមែនទែនតោះអញ្ចឹងយើងនាំគ្នាមកខ្ចប់នំទាំងអស់គ្នាដោយសារតែពុំរបស់ខ្ញុំគឺអាចធ្វើនំមួយដែលមានទម្ងន់100ក្រាមដូច្នេះស្នូលគឺខ្ញុំត្រូវដាក់60ក្រាមចំណែកឯសំបកនំគឺខ្ញុំប្រើតែ40ក្រាមទេមកដល់កន្លែងនេះការពាក់ស្រោមដៃគឺជួយយើងបានច្រើនមែនទែនពីព្រោះថាសាច់នំរបស់យើងវាស្អិតខ្លាំងតែប្រសិនបើបងប្អូនប្រើម្សៅអង្ករដំណើបនឹងមកជួយវាធ្វើឲ្យរសជាតិរបស់នំយើងនឹងអាចផ្លាស់ប្ដូរបានប្រសិនបើយើងប្រើច្រើនពេកអញ្ចឹងគឺយើងត្រូវយកសាច់នំដែលយើងបានថ្លឹងរួចនឹងមកលុញវាឲ្យចេញជាបន្ទះស្ដើងបន្ទាប់មកគឺយើងត្រូវយកស្នូលសណ្ដែកនោះមកដាក់ចំកណ្ដាលរួចហើយខ្ចប់វាឲ្យជិតមកដល់ត្រង់នេះគឺយើងអាចប្រើម្សៅអង្ករដំណើបដែលយើងបានឆាឆ្អិនរួចនឹងមកប្រឡាក់សំបកនំនោះ
ចំណែកឯពុំវិញក៏យើងត្រូវប្រើម្សៅអង្ករដំណើបដែលយើងបានឆាឆ្អិនរួចនឹងមកប្រឡាក់តិចៗដែរនៅពេលដែលយើងប្រឡាក់ម្សៅរួចគឺយើងត្រូវគោះវាចេញផងប្រសិនបើមានម្សៅជាប់ច្រើនពេកនៅក្នុងនោះរួចហើយគឺយើងត្រូវដាក់នំនោះចូលទៅក្នុងពុម្ពដោយដាក់ធ្នេដែលយើងបានខ្ចប់នឹងចុះក្រោមបន្ទាប់មកគឺយើងត្រូវដាក់នំនោះនៅលើចានដែលមានម្សៅតិចៗដូចគ្នារួចហើយសង្កត់គន្លឹះនោះចុះឲ្យខ្លាំងក៏ប៉ុន្តែកុំឲ្យខ្លាំងពេកនំទី1នេះវាចេញមកតូចពេកគឺដោយសារតែម្សៅនឹងគឺមិនគ្រប់បរិមាណបងប្អូនត្រូវវេចខ្ចប់ដូចនំលើកមុនអញ្ចឹងហើយយើងនាំគ្នាមកមើលនំទី2នេះដែលយើងប្រើបរិមាណម្សៅជាមួយនឹងស្នូលសណ្តែកដែលមានទម្ងន់ត្រឹមត្រូវគឺឃើញថានំរបស់យើងគឺបានល្អជាងមុនចាអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់អស់សាច់នំជាមួយនឹងស្នូលទៅសាច់នំរបស់យើងគឺជាប្រភេទសាច់នំចំហុយដូច្នេះនៅពេលដែលយើងធ្វើឲ្យភ្លាមគឺយើងត្រូវយកវាទៅដាក់នៅក្នុងទូទឹកកករយៈពេល1ម៉ោងទៅ2ម៉ោងសិនគឺបងប្អូនត្រូវយកវាទៅដាក់នៅកន្លែងកកតែម្ដងដើម្បីឲ្យវាអាចរក្សាលំនឹងរូបរាងរបស់វាបានចាឥឡូវនេះគឺយើងនាំគ្នាមកមើលស្នូលខាងក្នុងនំនេះគឺបានដាក់នៅកន្លែងកករយៈពេល2ម៉ោងរួចមកហើយឃើញថាសម្បកនំរបស់យើងគឺបានស្ដើងល្អមែនទែនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ថ្មីដែលមានឈ្មោះថា Soma Cooking ហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា